បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាបាទថ្ងៃនេះយើងបន្តមេរៀនយើងទៀតគឺតកតងជាមួយនឹង Google Drive នឹងដដែលក៏ប៉ុន្តែយើងចូលកម្មវិធីមួយឈ្មោះថាកម្មវិធី Google Slide បាទកម្មវិធី Google Slide គឺជាកម្មវិធីមួយប្រភេទហ្នឹងហើយគឺជាកម្មវិធីមួយប្រភេទដែលយើងប្រើប្រាស់វាបាទដែលយើងប្រើប្រាស់វាដើម្បីធ្វើ slide ការ presentation ការបង្ហាញការបទបង្ហាញផ្សេងៗទៅតាមការប្រជុំឬក៏ការបង្រៀនយល់ទេទៅការបង្រៀនមេរៀនមួយគឺធ្វើ Google Slide ប្រៀបបានដូចជា Microsoft បាទ Microsoft PowerPoint គឺគេប្រើវាដើម្បីបង្រៀនណាដើម្បីបង្រៀនដើម្បីធ្វើ slide ធ្វើវីដេអូអញ្ចឹងទៅអញ្ចឹងថ្ងៃនេះខ្ញុំចង់បង្ហាញដល់អ្នកគ្នាអំពីGoogle Slide បាទ Google Slide ដែលជាផលិតផលរបស់ Google បាទប្រៀបបានដូចជា Microsoft បាទ PowerPoint ដែលជាផលិតផលរបស់ Microsoft អូខេឥឡូវក៏មិនខាត់ពេលយូរយើងចាប់ដើមបន្តហ្មងទៅអូខេតោះបាទអញ្ចឹងអ្នកនរគ្នាការចូលវាដូចគ្នាបាទការចូលដូចគ្នាគឺយើងចូលទៅក្នុង Google Drive តមកយើងរកពាក្យថា slide ក៏បានឬក៏អ្នកនរគ្នាចុចថា slide.new ក៏បានដែរនេះអូខេយើងអាចចូលទៅចេះបាទយើងចូលទៅនឹងទៅនេះយើងចុចឡើងនេះយកពាក្យ slide ហ្នឹងហើយនេះយើងរកពាក្យឡើងណាដែលគេហៅថា Google Slide បាទមានទេមើលនេះ slide នេះឃើញទេនេះឡើងចុចឡើងឃើញទេ slide ឬក៏យើងចូល drive ចូល drive ក៏បានបាទយើងចូល drive បន្តមកអ្នកនរគ្នាចុច new ឡើងនេះឃើញទេ new ឡើងហ្នឹងមកបាទចុច new ឃើញទេហើយចុះមកក្រោមគឺ slide នេះ slide ឃើញទេហ្នឹងឬក៏អ្នកនរគ្នាមិនចង់ធ្វើតាមខ្ញុំវាហាងញ៉ៃច្រើនយូរអញ្ចឹងយើងគ្រាន់តែវាយពាក្យថាslide បាទ slide dot new slide dot new ចឹងវាមកផ្ទាំងឃើញទេនេះគឺជាផ្ទាំងនៃគេហៅថា Google Slide ដើម្បីធ្វើការ presentation ការបទបង្ហាញផ្សេងការបង្រៀនរបស់អ្នកនរគ្នាហ្នឹងហើយអញ្ចឹងនេះមើលទៅហាក់បីដូចជាផ្ទាំង Windows របស់វាបាទមាន platform ដូចជាមួយនឹង Microsoft Office ដូចគ្នាក៏ប៉ុន្តែខុសគ្នាត្រង់ថា Microsoft Office យើងធ្វើការជាមួយ local មានថាមិនបាច់ប្រើអ៊ីនធឺណិតទេក៏យើងប្រើបានប៉ុន្តែនៅក្នុង Google Sheet អ្នកនរគ្នាគឺយើងប្រើប្រាស់វាដើម្បីនៅលើអ៊ីនធឺណិតមានថាយើងទៅកន្លែងណាក៏យើងអាចធ្វើការបានដែរអត់តែមានអ៊ីនធឺណិតយើងអាចធ្វើការតាមទូរស័ព្ទយើងអាចធ្វើអីបែបយល់រួមទៅទិន្នន័យដែលទុកនៅលើអ៊ីនធឺណិតគឺសុវត្ថិភាពព្រោះ Google គេនឹងធ្វើ security ការពាររាល់ឯកសារដែលយើងប្រើប្រាស់ផលិតផលរបស់គេបើយើងទុកនៅលើកុំព្យូទ័រយើងអាចមាន virus ទៅរំខានអាចនឹងខូចឯកសារផ្សេងអញ្ចឹងវាអត់ខុសពី PowerPoint ទេ Microsoft PowerPoint នៅក្នុងរបបផលិតផល Microsoft ទេគឺដូចគ្នាបើក៏ខុសគ្នាតិចតួចហ្នឹងហើយអញ្ចឹងវាមាន menu bar មាន icon មានអីសពបែបយ៉ាងដូចគ្នាអញ្ចឹងពិនិត្យមកយើងឃើញថានេះគឺយើងដាក់ឈ្មោះទៅដាក់ឈ្មោះនេះកន្លែងដាក់ឈ្មោះរបស់យើងដាក់ឈ្មោះយើងមិន save យើងគ្រាន់តែវាយហើយគឺវា save ចូលក្នុង drive យើងនៅ swipe វត្តដែរអញ្ចឹងយើងដាក់ឈ្មោះមក slide បាទ slide so ហ្នឹងហើយអញ្ចឹងខ្ញុំដាក់ឈ្មោះ slide so អញ្ចឹងវា save ដល់ auto ឃើញទេវា save ដល់ auto អញ្ចឹងយើងអាចដាក់ក្នុង folder ណាមួយដែលយើងចង់ដាក់ក៏បានដែរនេះយើង move ទៅ folder ណាមួយមកយើងអាច move វាមកទៅ folder ណាមួយដែលយើងចង់ដាក់បាទខ្ញុំខ្ជិលអញ្ចឹងខ្ញុំអត់ដាក់ទេតោះឥឡូវយើងយល់ដឹងពីផ្ទាំងឬក៏ហៅ window របស់ sheet សិនសំទោស window របស់ slide សិនតោះអូខេឥឡូវយើងចាប់ផ្ដើមទី1យើងមាន menu bar ឃើញទេ menu bar បែបហ្នឹងអញ្ចឹង menu bar មាន file បាទ file អ្នកនរគ្នាដឹងហើយគឺមាន share បាទ share បាទយើង share មកបាទយើង share ឯកសារហ្នឹងបាទយើង share ឯកសារហ្នឹងយើង share ដាក់ជា email ក៏បានបាទយើង share បែបឲ្យគេ edit ក៏បានឬក៏គ្រាន់តែឲ្យគេ view ក៏បានណាអញ្ចឹង viewer មានថាគ្រាន់តែគេមើលទេ commander
នេះអត់ដែរប្រើទេបាទមិនប្រើទេនេះ commenter ហ្នឹងមិនប្រើទេ editor នេះមានថាយើងកែទៅដើម្បីឲ្យយើងកែដាក់ editor មានថាឲ្យគេអាចកែឯកសាររបស់យើងបានបាទប៉ុន្តែដល់យើងសាសនាចាំផ្ញើជា editor ឲ្យគេក៏ប៉ុន្តែបើយើងមិនសាសនាទេកុំផ្ញើខ្លាចខូចឯកសាររបស់យើងតោះមកយើង copy link នេះមកទៅផាសចូលក្នុង Telegram ណាមួយដែលយើងចង់ឲ្យគាត់ឃើញហ្នឹងហើយដូចគ្រូអញ្ចឹងផាសចូលផ្លុចឃើញទេអញ្ចឹងបន្តមកយើងចុចដានមកចាប់ហើយនេះ share ខ្ញុំ share តាក់ទងមួយ file បាទចំណុចមួយទៀតគឺតាក់ទងជាមួយនឹង new បាទ new នេះការបង្កើត presentation ថ្មីចា presentation ហ្នឹងមានថា slide show ហ្នឹង slide show ហ្នឹងមានន័យថា Google slide ហ្នឹងអញ្ចឹងយើងអាចយកពី template ក៏បានដែរបាទ template មានន័យថាអ្វីដែលគេធ្វើឲ្យស្រាប់ឧទាហរណ៍ចុចមកឃើញទេអ្វីដែលគេធ្វើឲ្យស្រាប់ template ឃើញទេ template គឺជាអ្វីដែលគេធ្វើស្រាប់តាក់ទងមួយនឹង slide ហ្នឹងអញ្ចឹងយើងអាចប្រើប្រាស់វាទៅតាមតម្រូវការរបស់យើងបានឧទាហរណ៍យើងចង់បាន status report យើងចុចលើវាមកបាទអញ្ចឹងយើងបានឃើញទេយើងបាន status report ហ្នឹងឃើញទេអញ្ចឹងយើងធ្វើ slide ធ្វើអីដាក់គាត់ដូរអក្សររបស់យើងមកហើយវាមានគំរូឲ្យស្រាប់ណាមានគំរូស្រាប់មានគំរូស្រាប់អញ្ចឹងយើងចង់ធ្វើ slide show យើងអាចនេះចុចឡើងនេះបន្តមកយើងចូលដល់ present នេះឃើញទេយើង present យើងចុចលើ present ហ្នឹងមកបាទចុចលើ present ហ្នឹងមកគឺយើងអាចធ្វើ present បានហើយឃើញទេបាទឃើញទេយើងចុចមកដើរឃើញទេ presentation បានណាបាទអញ្ចឹងយើងអាចធ្វើ presentation បានហើយតោះបន្តទៀតនៅក្នុង file ឡើងដដែលយើងអាចបាទបើកឯកសារដែលយើងធ្វើមុនណាបាទធ្វើមុនយកមកដាក់បានយើងអាចបើកឯកសារយើងអាចបើកពី drive ណាយើងអាចបើកពី drive នៅក្នុង folder ណាមួយដែលយើងចង់បើកនេះយើងអាចបើកពីនេះចុចមក open ទៅបាទយើងអាចshare វិតាមីននេះមានន័យថាយើង share ជាមួយនឹង Gmail របស់គេអញ្ចឹងយើងអាចបើកបានដូចខ្ញុំ share មួយ Gmail របស់គេច្រើនហើយនឹងនេះ PowerPoint យើងអាចបើកបានឃើញទេយើងចុចមកបើកបានបាទនេះដូចគ្នា reason អ្វីដែល reason នេះគឺអ្វីដែលយើងធ្វើថ្មីវាលេចឡើងហ្នឹងឬក៏យើងចង់ upload មានន័យថាយើងធ្លាប់តែធ្វើនៅក្នុង Microsoft PowerPoint អញ្ចឹងយើងត្រូវ upload Microsoft PowerPoint ដែលមានមេរៀនដែលយើងធ្លាប់មានហើយហ្នឹងយើង upload ទៅចូលក្នុង Drive អញ្ចឹងយើងអាច upload បានអត់តែយើងមាន PowerPoint មកវាពេលយើង upload ចូលវាអត់ខុសគ្នាប្រហែលទេខុសគ្នាតិចតួចទេបាទខុសគ្នាតិចតួចខ្ញុំមើលខ្ញុំមក PowerPoint មួយខ្ញុំមិនសូវធ្វើទេ PowerPoint ហ្នឹងហើយអញ្ចឹងខ្ញុំមិនទៅរកកុំឲ្យខាត់ពេលហើយយើង open មកធម្មតាវា upload មកធម្មតាហ្នឹងចំពោះ open នៅក្នុង file ដដែលគឺមានបាទលក្ខណៈជា make copy បាទអានេះ import slide មានថា import ដូចគ្នាមានថា import ចេញដូចជា upload ដូចគ្នាយល់ទេដូចជា upload ចេញពីlocal host មានថាយកចេញពី computer របស់យើងចេញពីទូរស័ព្ទនិយាយរួមទៅចេញពី device ណាចេញពី device អាហ្នឹងដូចគ្នានឹងការ upload ដូចគ្នាបាទដល់ពេលនៅក្នុងនេះគឺ make copy បាទ make copy presentation យើង make copy មក make copy យើងអាច make copy select slide ឬក៏យកទាំងអស់ក៏បានដែរ select តា slide ណាមួយ select slide ណាមួយឬក៏យើងយកមកទាំងអស់ក៏បានដែរ make copy ហ្នឹងយើងយល់ make copy ខ្ញុំបានបញ្យល់នៅក្នុង doc យ៉ាងច្បាស់លាស់បាទ make copy នេះមានថាយើងដាក់ជា viewer ហើយផ្ញើឲ្យមិត្តភ័ក្តិរបស់យើងប្រើប្រាស់ហើយគេ make copy ដើម្បីកុំឲ្យខូចឯកសាររបស់យើង email បាទចំណុចមួយទៀត email បាទ email file បាទអត់អីទេនេះយើងដាក់ email មកយើងចុចមកយើងដាក់ email ចូលទៅបាទ email ផ្ញើឲ្យណាគេដូចខ្ញុំផ្ញើឲ្យគ្នាខ្ញុំអញ្ចឹងទៅអាហ្នឹងផ្ញើលក្ខណៈជាអីជា pen text ឬក៏ជា Microsoft PowerPoint ឬក៏ PDF ប៉ុន្តែជាទូទៅយើងផ្ញើឲ្យគេជា PDF ទៅបាទចំណុចមួយទៀតតកតងជាមួយនឹងបាទ make available offline យើងអាចប្រើប្រាស់វាដោយមិនបាច់មានអ៊ីនធឺណិតក៏បានដែរយើងគ្រាន់ចុចលើវាមកបាទយើង turn ទៅដូចក្រោយយើងចូលទៅកន្លែងហ្នឹងមកយើងអាចប្រើប្រាស់ដោយមិនប្រើអ៊ីនធឺណិតក៏បានដល់ពេលយើងបើកអ៊ីនធឺណិតមកឯកសារហ្នឹងចូលទៅក្នុង drive ដ៏អូតូហ្នឹងហើយយើងគាត់ turn on អញ្ចឹងមកយើងអាចប្រើប្រាស់មិនមានអ៊ីនធឺណិតក៏បានដែរងាយស្រួលនៅពេលដែលយើងនៅកន្លែងដែលអត់អ៊ីនធឺណិតអ្នកនរគ្នាអាចប្រើប្រាស់វាបានអាចប្រើប្រាស់វាបានដោយយើងមិនប្រើអ៊ីនធឺណិតក៏យើងអាចធ្វើការទៅលើ Google Doc ហ្នឹងបានដែរបាទចំណុច
បន្តទៀតគឺតកតងជាមួយនឹងបាទ version history មានណាបាទ name current version c version history បាទមានថាចុចអាហ្នឹងគឺអ្វីដែលយើងធ្វើហើយយើងអាចរកឃើញវិញបានថាប្រវត្តិសាស្ត្រវត្តប្រវត្តិនៃការប្រើប្រាស់នៅក្នុងឯកសារមួយហ្នឹងតើយើងលុបអី delete អីបង្កើតថ្មីអីខ្លះនៅក្នុងឯកសារមួយហ្នឹងយើងចុចលើវាមកយើងអាចរកឃើញយើង c version ក៏បាន name ក៏បានមួយទៀត rename តើតើមួយ rename នេះ rename file ឯកសារ rename file ឯកសារនៃ Google Slide ហ្នឹងនេះ rename យើងគ្រាន់ចុចលើវាមកវាជា rename ឃើញទេបាទ rename អញ្ចឹងយើងដូរមកពេលយើងដូរមកយើងឥឡូវយើងដូរតិចមកវា enter មកយើងវា save the auto យល់ទេបន្តទៀតតកតងជាមួយ rename ហើយឬ move នេះមានថា move ពីកន្លែងមួយទៅកន្លែងមួយបាទមានថាបើ full យើង move ដាក់ក្នុង folder 10B នេះមានថាអាកន្លែងទីតាំងរបស់វាគឺបាត់ដែរណាបាត់ដូចគ្នាហ្នឹងហើយខ្ញុំមិនមូទេយើងសាកទៅគឺបាត់ដែរមិនសាគឺដឹងបាត់ពីទីតាំងដើមទៅដាក់នៅកន្លែងថ្មីហ្នឹងមូមានន័យថាអញ្ចឹងខុសពី copy ទីតាំងដើមនៅដដែលទៅដាក់នៅកន្លែងផ្សេងបានមួយទៀតយល់ហ្នឹង copy ខុសពី copy បន្តទៀតតកតងជាមួយនឹង add shortcut to drive មានថា shortcut to drive មាន shortcut មានថាចុចលឿនបាទយើង add ទៅបាន shortcut ហ្នឹងមួយទៀតយើងចុចលើ shortcut វាលឿន add shortcut ហ្នឹងបានឈ្មោះនេះមួយទៀតនៅក្នុង drive ហើយអាហ្នឹងមានថាវាលឿនណាវាលឿនចំណុចមួយទៀតគឺតកតងជាមួយនឹង move to draft មានយើង delete draft ហ្នឹងធុងសម្រាមមានថាយើង delete ចេញពី drive ចូលទៅក្នុង draft ប៉ុន្តែពេលយើង delete ហើយវាចូលទៅក្នុង draft យើងអាច recovery វាឡើងវិញមានថាយើងអាចទៅយកវាមកវិញប៉ុន្តែបើយើងលុបឯកសារនឹងនៅក្នុង draft ហើយយើងមិនអាចយកវិញបានទេណាមួយទៀត public to web មានថានេះតកតងជាមួយនឹង website យើងអាចបង្កើតវាហើយយើងអាច public ទៅជា web បាន website web អីចឹងគេហទំព័រហ្នឹងមួយទៀត document detail បាទ document detail មានថាឯកសារយើងនឹងទីតាំងនៅកន្លែងណានៅ My Drive ណាគេអ្នកបង្កើត owner ជាអ្នកបង្កើតមីហ្នឹងហើយ modify ថ្ងៃណាថ្ងៃ12 modify ម៉ោងប៉ុន្មានអញ្ចឹងទៅយល់ទេ create នៅថ្ងៃណាអញ្ចឹងទៅម៉ោងនេះបាទដល់ស្អែកគេដាក់ថ្ងៃទៅប៉ុន្តែខ្ញុំទៅមក create វាចេញជាម៉ោងបាទដូចជានៅក្នុង menu file នេះអត់មានអីច្រើនទេបាទមួយទៀតគឺបាទ page setup language មិនទេចេះហើយ language page setup នេះយើងលក្ខណៈ page setup របស់វាគឺខុសគេវាឲ្យតែ4បាទ4 3 16 9 wide screen បាទជា wide screen នេះ standard មានថា19 9នេះសំទោស16 9នេះមានថាដាក់ទៅពេញអេក្រង់អានេះក៏ពេញអេក្រង់ប៉ុន្តែក៏វាច្បាស់ជាងយើងអាច customize ក៏បានដែរយើងអាច custom ក៏បានចុច custom មកយើងដាក់កំណត់មកយើងកំណត់បានសង់ម៉ាត់តែចិត្តយើងហ្នឹងហើយបន្ទាប់ពីលោកគ្រូសិក្សាទៅលើ file menu ហើយលោកគ្រូតាក់ទងជាមួយនឹង edit បាទ edit គឺអត់ខុសគ្នាទេមាន undo ហ្នឹងមានន័យថាត្រឡប់មកវិញ redo ត្រឡប់មកវិញដូចគ្នា undo ហើយមកវិញអានេះពេលយើងលុបខុសយើងត្រឡប់មកវិញ cut មានន័យថាកាត់ពីកន្លែងមួយទៅកន្លែងមួយ cut ហ្នឹងព្រាបបាននឹង move copy យើងយកlạiចម្លងពីកន្លែងមួយទៅកន្លែងមួយហើយទីតាំងដែលវាចម្លងគឺឯកសារនៅដែល pass មានថាពេលយើងចម្លងហើយយើងត្រូវតែ pass ទៅ pass window format មានន័យថាយើងអត់យកអា format ដែលយើងយកមកប្រើប្រាស់បាទនៅក្នុង Excel គឺដូចគ្នា delete មិន delete off double click មានន័យថា copy the same បានថាដូចគ្នា copy មានថាធ្វើជា clone ជាលក្ខណៈកូនភ្លោះហ្នឹងហើយបាទបន្តមក view យើងអាច presentation ឃើញហ្នឹងហៅ view ហើយបាទ presentation យើងអាចTumblr ឬក៏ grid ចឹងទៅសាច់ចិត្តអត់អីទេហ្នឹងហើយអូខេថ្ងៃនេះនៅក្នុង PowerPoint ខ្ញុំចង់បង្ហាញតែប៉ុណ្្នឹងទេភាគ1តកតងសំខាន់បំផុតគឺតកតងមួយនឹង file edit view បាទនៅភាគទី2ខ្ញុំនឹងបង្ហាញអំពី insert format slide បាទហើយបន្ទាប់មកពេលខ្ញុំបង្ហាញមុខងាររបស់ menu ទាំងអស់ហើយខ្ញុំនឹងធ្វើកិច្ចការមួយធ្វើលំហាត់មួយឲ្យអ្នកនរគ្នាមើលហ្នឹងអូខេអរគុណច្រើន
បាទសូមជួយ subscribe និង share នៅវីដេអូនេះផងបាយបាយ